សូមស្វាគមន៍មកកាន់ព្រឹត្តិការណ៍បុណ្យមហោបនាំមកជូនដោយអាន់ឆាវ៉ៃការពិសាផ្ដាំមុនពួកយើងបានទៅដល់ខេត្តបាត់ដំបងឥឡូវនេះគឺយើងបានមកដល់ក្រុងតាក្មៅចង់លឹងខាត់ព្រឹត្តិការណ៍អស់ចាស់យ៉ាងណាតោះមកទេសនាទាំងអស់គ្នាមហោបមកពីក្រុមខេត្តក្រុងមើលទៅទំនងណាមួយនេះក៏ឆ្ងាញ់នោះក៏ឆ្ងាញ់អូនគួរចង់ញ៉ាំគ្រប់មុខបើបានដាក់ជាមួយនឹងអាន់ឆាវ៉ៃតិចតិចទៀតកាន់តែអែមហ្មង ចាំញ៉ាំសបាយលេងការសម្ដែងក៏តារាល្បីៗនិងបេក្ខជនរត់ហើយអ្នកមកប្រកួតដណ្ដើមខ្សែកមាសបន្ទាប់ពីការប្រកួតយ៉ាងសុខស្បាយរួចមកទីបំផុតយើងបានរកឃើញជើងឯកប្រចាំក្រុងតាក្មៅហើយយេទីបំផុតខ្ញុំបានសម្រាប់ថ្នាក់លេខ1ប្រចាំខេត្តកណ្ដាលហើយហើយខ្ញុំសង្ឃឹមថាថ្ងៃខាងមុខនេះខ្ញុំនឹង